ស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនាំបងប្អូនទាំងអស់គ្នាទៅមើល Aeon Mall 3ដែលទៅតែនឹងមិនទៅបើកទេបងប្អូនគេបើកប្រហែលជា2-3ខែតែខ្ញុំទៅតនេបានមកថ្ងៃហ្នឹងនាំស្រីក្មេងរបស់ខ្ញុំទៅលេង Aeon Mall 3ដែលមានទីតាំងនៅមានខណ្ឌមានជ័យផ្លូវ60ម៉ែត្រខ្ញុំអត់សូវស្គាល់ច្បាស់ដែរម្ដុំកន្លែងហ្នឹងបងប្អូនតែអញ្ចឹងចាំនាំគ្នាទស្សនាទស្សនភាពនៅខាងក្នុង Aeon Mall ទាំងអស់គ្នាពេលដែលយើងជិះមកជិតដល់ផ្លូវបត់ចូល Aeon បងប្អូនមើលទៅផ្លូវវាទលាយហើយនៅទីនេះមើលទៅដូចស្លាស់មុខស្លាស់មាត់បងប្អូនព្រោះមិនទាន់មានផ្ទះប្រជាជននៅច្រើនទេហើយទីធ្លាវាខាងក្រៅបងប្អូនមើលទៅស្លាស់ណាស់មានកន្លែងចតឡានធំទលាយហើយនៅជុំវិញហ្នឹងដូចជាមានឃើញបឹងជាបរិវត្តយើងដាំតកួនឬក៏ស្អីមិនដឹងទេបងប្អូនខ្ញុំមិនដឹងដែរតែមើលទៅដូចជាគេធ្វើបន្លែនៅលើទឹកហើយនៅទីនេះយើងអាចមើលឃើញថ្ងៃលិចច្បាស់ទៀតបងប្អូនគឺវាចេញមកក្រៅក្រុងអត់មានអាគារខ្ពស់អីបាំងអញ្ចឹងទៅយើងស្រួលមើលថ្ងៃលិច Just let me be me and I'll stay out of your way. I can see the way you look at me, I'm such a disgrace. I never really asked to be brought into this place. You wanna love me? Well then baby have a taste. All the highs and the lows, no you'll never be the same. I don't really wanna hurt you but I can't control the pain. If you're sticking by my side, maybe we could be okay. Okay, maybe you could be the change. ឥឡូវយើងជិះមកដល់មុខ Aeon តែម្ដងហើយបងប្អូនហើយយើងក៏ជិះចូលទៅខាងក្នុងទៅពេលទៅដល់កន្លែង control ហ្នឹងយើងក៏ចុចយកក្រដាស់ពីប្រអប់ក្រដាស់គេមកហើយពូតុកគាត់ជូនខ្ញុំនៅដល់មាត់ច្រកតែម្ដងអូខេឥឡូវពួកខ្ញុំមកដល់ច្រកចូល Aeon ហើយអញ្ចឹងបងប្អូនចូលទស្សនាខាងក្នុងទាំងអស់គ្នាថាតើមានអ្វីខ្លះនៅក្នុង Aeon 3ដែលទើបនឹងបើកថ្មីនេះយើងឃើញថានៅខាងក្នុងនេះដូចជាស្ងាត់ណាស់ព្រោះខ្ញុំមកចំថ្ងៃអង្គារប្រហែលជាចុងសប្តាហ៍អីមានមនុស្សច្រើនបងប្អូនតែដោយសារខ្ញុំទៅនៅថ្ងៃនេះខ្ញុំក៏មកនៅថ្ងៃនេះទៅឥឡូវពួកខ្ញុំនាំគ្នាឡើងទៅជាន់ទី1ដូច្នេះបងប្អូនអាចទស្សនាជាមួយខ្ញុំបានថាជាន់ទី1ហ្នឹងមានអ្វីខ្លះច្រកខាងនោះឃើញគេទៅច្រើនថាជាមានខ្ញុំក៏ទៅតាមគេទៅអត់ដឹងថានៅនឹងមានអីដែរបងប្អូនយេឥឡូវយើងមកដល់ហើយនៅខាងក្រៅជាន់ទី1មានសួនច្បារស្អាតដែរបងប្អូនរៀងប្លែកជាង Aeon 1ហើយនិង Aeon 2ហើយមានកន្លែងលេងរបស់ក្មេងច្រើនហើយសម្រាប់យុវវ័យវិញគឺល្អសម្រាប់ថតរូបអីស្អាតនិយាយរួមកន្លែងថតរូបមានច្រើនហ្មងនៅ Aeon 3បងប្អូនបើអ្នកដែលចូលចិត្តថតរូបលេងអីហ្នឹងខ្ញុំសូមរីកមិនឲ្យមក Aeon 3សបោកន្លែងថតរូបខ្ជូតមានសួនច្បារមានតាំងឌីក័រសម្រាប់ឲ្យយើងថតរូបច្រើនហើយខ្ញុំវិញមកថតបានច្រើនប៉ុសដែរបងប្អូនយើងមកមើលខាងនេះក៏មានកន្លែងឡើងជញ្ជាំងលេងហើយគេមានរៀបចំវាលស្មៅឲ្យពួកយើងថតរូបស្អាតនៅទីនេះដែរបងប្អូនហើយនៅនេះក៏យើងអាចនៅមើលថ្ងៃលិចបានជ័យទៅឡើងមកដល់ទីនេះស្លាស់មុខស្លាស់មាត់បងប្អូនបើយើងមានពេលវេលាច្រើនគ្រប់គ្រាន់អីយើងអាច relax នៅ
ខាងលើហ្នឹងលេងថតរូបអីចឹងអង្គុយលេងនៅទីហ្នឹងមើលថ្ងៃលិចមើលអីចឹងហើយស្រីក្មេងខ្ញុំវិញឃើញអាកន្លែងក្មេងលេងហ្នឹងបងប្អូនគាត់ចង់នៅទូចវិញគាត់ចង់ចូលលេងជាមួយក្មេងដែរមើលទៅឥឡូវយើងបកមកមើលទស្សនភាពខាងក្នុងវិញនិយាយទៅខ្ញុំអត់ដឹងថាទៅកន្លែងណាកន្លែងណីខ្លះដល់ពេលវាធំពេកហើយយើងអត់ដែរស្គាល់ពីអ្នកស្រីក្មេងហ្នឹងដើរវល់ឡើងចង់វិញ I know you told your friend you're not okay and tell me what's wrong and why you never said you felt that way and guess you're trying to stay strong and fake a smile until I look away but I've known you too long it hurts to watch your blue eyes fade to gray as you fade away as you fade away ឥឡូវពួកខ្ញុំដូចជាឡើងមកដល់ជាន់ទី2ហើយបងប្អូនអត់ដឹងទៅខាងណាមកខាងណីនិយាយមែនហ្មងនេះពីអ្នកស្រីក្មេងវល់នៅលើហ្នឹងហើយដោយសារអត់ទាន់មានអ្នកលក់អីច្រើនទេបងប្អូនតាន់មានតែហាងខ្លះបើតែហាងខ្លះមិនតាន់សុផូតអីចឹងវានៅជាស្ងាត់នៅឡើយគ្រាន់ថាទីធ្លាវាធំហើយស្អាតដោយបងប្អូនបានឃើញហើយដែលខ្ញុំហាងនេះសិតតែជាកន្លែងស្អាតដែលយើងថតរូបថតអីចឹងទៅលេងទៅថតរូបទៅញ៉ាំអីហើយនៅកន្លែងនេះវិញស្ពានកញ្ចក់គេបងប្អូនដែលស្អាតណាស់ហើយក្មេងខ្លះក៏ហ៊ានដែរគាត់ដើរទៅលបអីចឹងគាត់ខ្លាចដែរចឹងមើលទៅឃើញខាងក្រោមហើយហ្នឹងហើយមានអ្នកមកថតច្រើននៅកន្លែងហ្នឹង And tell me what's wrong and why you never said you felt that way and guess you're trying to stay strong and fake a smile until I look away but I've known you too long it hurts to watch your blue eyes fade to gray as you fade away as you fade away នេះពួកយើងរៀបចំចុះទៅក្រោមវិញហើយបងប្អូនហើយស្រីក្មេងខ្ញុំគាត់ឃើញអាកន្លែងចូលរុនចូលអីគាត់ស្មានគាត់នៅទូចគាត់ខំទៅតាមផ្លូវនឹងគាត់ចង់ចូលរុនដែរអូមែនគាត់ចង់ឯងគាត់ចូលមកបងប្អូនគាត់កំពុងវាដៃវាជើងថាគាត់អត់ដើរតាមផ្លូវហ្នឹងឯងគាត់ចូលតាមរុនវិញគាត់គិតថាខ្លួនគាត់ទូចឯងមើលទៅចូលអារុនហ្នឹងមើលទៅឥឡូវគេដកបីជើងឲ្យខ្ញុំកាន់ឲ្យបងប្អូនគេសម្រាប់ចិត្តចូលរុនហ្នឹងហើយខ្ញុំវិញចុះតាមអាចតាហ្នឹងទៅខ្លួនឡើងប៉ិនឃ្លោកនៅចង់ចូលអារុនក្មេងហ្នឹងទៀតទៅហើយបងប្អូនឥឡូវយើងបកមកជាន់ទី1វិញបងប្អូនសប្បាយនឹងមើលអា LED គេហ្នឹងកញ្ចក់ LED ហ្នឹងដូចជាធំជាងគេហ្មងបងប្អូននៅក្នុងពេញជើងដូចទៅមាននៅ Aeon 3 នេះទេមើលទៅតាមដែលខ្ញុំដឹងហើយស្អាតមានមើលទៅឃើញត្រីឃើញអីធំអញ្ចឹងហើយដូចនៅសៀមរាបដែរបងប្អូនតែនៅសៀមរាបគេមានកញ្ចក់នៅពីលើយើងអញ្ចឹងតែនៅនេះគេដាក់ដូចជាសសរហើយនឹងផ្ទាំងអីអញ្ចឹងទៅឥឡូវដើរហត់ហើយពួកយើងក៏នាំគ្នាមកឈប់ញ៉ាំការ៉េបន្តិចទៅហើយពួកយើងក៏នាំគ្នារកផ្លូវចុះទៅក្រោមវិញបងប្អូនទៅពួកយើងនាំគ្នាត្រឡប់ទៅផ្ទះវិញហើយដើររកផ្លូវចុះអត់ឃើញទេបងប្អូននៅឆ្លេឆ្លានៅលើនឹងដឹងទៅតាមណាតាមណីទេហើយអត់ចំណាំអាចច្រកចេញអាចច្រកយើងចូលចេញចូលមកនឹងទៀតបាទឥឡូវចេះទៅហើយស្រីក្មេងខ្ញុំគាត់ដើរទៅរកចតាផ្អប់បងប្អូន And tell me what's wrong and why you never said you felt that way and guess you're trying to stay strong and fake a smile until I look away but I've known you too long it hurts to watch your blue eyes fade to gray I know you told your friend you're not okay and tell me what's wrong and why you never
never said you felt that way. Guess you're trying to stay strong and fake. ឥឡូវពួកខ្ញុំចុះមកដល់ជាន់ក្រោមផ្ទាល់ដីវិញហើយបងប្អូនឥឡូវឲ្យបងប្អូនមើលនៅខាងក្រោមនេះគឺនៅស្ងាត់នៅឡើយទេហាងខ្លះបើកហាងខ្លះក៏មិនទាន់បើកអញ្ចឹងណាបងប្អូនហើយទីធ្លាវាគឺធំទលាយតែម្ដងហើយស្រីក្មេងដើរងងើររកផ្លូវចេញឃើញទេបងប្អូនអើយដឹងថាចេញតាមច្រកណាទេពេងអស់ហើយ Run with all the chemicals up in my brain. All of a sudden I don't look it. ឥឡូវពួកខ្ញុំចេញមកដល់ខាងក្រៅចំណតរថយន្តរបស់គេវិញហើយសម្រាប់ការមកដល់ Aeon 3និយាយទៅខ្ញុំចូលចិត្តទេសភាពខាងក្រៅវាហ្មងបងប្អូនគឺវាទលាយធំហើយស្រឡះល្អស្រឡះមុខស្រឡះមាត់អាចមើលថ្ងៃលិចបានទៀតហើយនៅជុំវិញដូចជាមានបឹងមានស្រែតកួនស្រែអីអញ្ចឹងរបៀបថាស្ងាត់ដូចនៅតាមជនបទយើងដែរបងប្អូនសម្រាប់យើងនៅទីក្រុងអ៊ូអររាល់ថ្ងៃហើយមកដល់ទីនេះយើងប្លែកអារម្មណ៍ដែរដល់ពេលវាស្រឡះមុខស្រឡះមាត់អញ្ចឹងបងប្អូនហើយឥឡូវពួកខ្ញុំរៀបចំទៅផ្ទះវិញហើយអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយបើមានកំហុសខុសឆ្គងអីសូមអធិស្ឋានផងបងប្អូនអត់សូវចេះនិយាយផងហើយជួបគ្នានៅវីដេអូក្រោយបាទបងប្អូនទាំងអស់គ្នាចូលចិត្តវីដេអូនេះខ្ញុំសូមជួយចុច Subscribe ម្នាក់មួយផងណាបាយបាយជួបគ្នានៅវីដេអូក្រោយបងប្អូនជម្រាបលា As you fade away.